dương thì dễ nở lứa tu sẵn nặng rồi bỏ dương toàn mà pu vậy thà pu mình trâm được chuộc chỉ muốn nhận sasna tê của nhận được chia sát chuộc muốn nhận sasna cái thà thành đấy nó caoประมาณ 6,000 năm mình đòi mình đọc pin này chia sát cái tro khơi thà thành đấy nó mình cao đòi rẻ tê cứ cao đòi bẩn tung chỉ chết hai mình phèm 6,000 nămประมาณ billion năm đọc pin pu vĩnh pu từ chuộc chỉ muốn concept muốn đền gì thàพันได้เป็นการก่อการขอนักก่อการในชนามนี้ก่อการดอยนี้ให้หนึ่งเนี่ยเป็นเชื้อสายที่ก่อการดอยระเบียบนี้ให้หนึ่งเป็นชนามหนึ่งตีผู้นิยายทักคอนเซ็ปต์ได้ยัวท่านเนเชอร์นี่ law of nature นี่มีการก่อการคือเจียมมิเพอร์ซิลมีในจะเจียการตัวตัวอารมณ์ขบ in the nature เป็นอัดมีนคอนเซ็ปต์การน้องทอมาเจ็ดนี่ขมิ้นเปียทากาที่การโกนนั่นเป็นการมาปิดสเปียมน้องมาวิกลุ่มคณีตารู้จักวิดมคณีวิสีวิกอวิกายวิเมียนระบอกโยมาประกาศแต่ได้เคยใส่การเด้ล้านการมาปิดใดน้องมาเปียการมาปิดสิมองน้องมาดอปีปิพบลูกการมาปิดเต้การมาปิดโกนตมเจาะโกนตมการมาปิดนะจังอาคันซับเด่นใหญ่ถักการเด้cứ chỉ ca vô cho lòng tê mi bờ tiêu miền đây thập nế chỉ mong tại chuyện đà nè vật thọ bình nhiên tận ỏn nắng á tuột tuột kho và bút lục ra tha vật thọ bình nhiên nắng á ca lắng đói ác với chia bát giá sang khara ác với chia bát giá mình ác với chia chỉ hai nó là ca sang khara nó là ca bình nhiên là bát giá niêm mà rupang niêm cứ chấtรูปคือสบกายเนียมรูปังจัดโบกนั่งสบคือชีวิตเนียมรูปปัจจยะสลายตนะเนี่ยคะแนนจะบอกนะสลายตนะคะแนนจะบอกที่เจียนะสลายตนะปัจจยะภาษะกาปฏิตุภาษะการเวทนีการอุปาเตียนการภพเอาไว้ได้ยังตัวคือภพปัญญาบงอนสาวเถอมาเขมือหรือคนบอกว่าคืออวิชีmiền này thà dường nước ban ta khmai pẹ lực ác ở chia tì krong New York bắt New York pẹ ban ta khmai New York ác với chia chỉ hết nó mày cắt sang kha nó mày cắt bình nhiên nó cắt sả cho tận nạc cắt ấy nè chân là vậy để dương pursue màu nấy cứ vì nơi không ác với chia đặc biệt dương vipassana đòi cô là tốn bị phục lục ăn miên muốnพิภพโลกอเมียนกรอยพิภพโลกอเมียนสัตว์เมียนแต่ยัวพิภพโลกเปิดสับไงมนุษย์นั่นคือวิจารณ์โดยซาวิเมียนอะวิชีดับเบิลยืนวิปัสสนาดาวโกนโตมได้ชิดละอัตโตจงคอยบังพัดบังใบเหมือนบานอัดเมียนพิภพโลกอัตเมียนขนมเมียนกรอยพร้อมเอาแต่ทอดตัวคือเมียนบาพิภพโลกเมียนขนมเมียนกรอยคือการนิพพานใดนิพพานเติดมาจุกเอามาทานใดมาดมจงคือ how universe universe chọn nó khai universe đang thầm na universe chọn cái hàng multiverse hay cho dương xua thà cho khang multiverse nó sẽ tới cho biết bao chẳng mà đồng chẳng hay cho khang sẽ ta kháng cu nâng cái đà ta thoa kháng cu nâng cái đà ta thoa cu tôi kia chẳng cứ không miễn ta kháng với thơ cao nó thơ khang mạch bộ phản đây mà chung chẳng mà liên phản đây về tất mà chung đọc liên phản đây mà chung cho khang nó sẽ tới tham miên khang ta miên khang thưa cao chẳng dừng mi phật siêu dừng miên ca phòn phèn tê để tham miên khang để tam tất bị phục lục miên khang tê bị phục lục miên cao tê nè đọc về dừng chơi tiền nâng tới vậy chương chặt đám riêng trong philosophy of life xem bị tu sanh vi tu xem bu mơ khơi tha tu sanh vi tu xem nhá cứ tham the best morality cứ tha salathor best bậc kia nắng cứ caro nơi đầm bê luôn anh phóng hai nâng trái dùng lệ đạo nhẹ đạo tây phóng nâng best morality the best á miền đây tham morality là bọn mình nuôi cứ trong vật chất bảo vệ cứ rùa đầm bê luôn anh phóng hãy trái đầm lệ đạo kia phóng con cầm nặng phê cái áp dụng tập bản năng xâm rắp
ពូញ ideology របស់ពូដែលពូនិយាយ based on on my own idea my own concept my own ideology គឺពូប្រាប់ថាជីវិតត្រូវបូជាទាំងស្រុងដើម្បីបុព្វផែនដីពេលណាយើងប្រើជីវិតដើម្បីបូជាដើម្បីភពផែនដីទាំងស្រុងគឺយើងចេះរស់ដើម្បីខ្លួនយើងហើយយើងរស់ដើម្បីគ្រួសារយើងដឹងថាត្រូវស៊ីប្រមាណហើយយើងដឹងតែរៀនមកចេះដូចប្រពុតទៅហ្នឹងគេថាប្រពុតតែត្រាស់ដឹងដើម្បីផលប្រយោជន៍choខ្លួនដែរក្នុង concept របស់ប្រពុតត្រូវត្រាស់ដឹងតាំងពីប្រពុតអីកសបៈនោះប៉ុន្តែប្រពុតលោកប្រាប់ថាអញត្រូវតែឯងឆ្លងទឹកទៅឲ្យបានប្រយោជន៍អីទេបើអញនៅអាចរែកពុនមនុស្សច្រើនទៀតមានតែការត្រាស់ដឹងជាប្រពុតទេដល់ពេលហ្នឹងប្រពុតលោកក៏ប្រឹងយូរដោយចេតនាបូជាខ្លួននឹងដើម្បីភពផែនដីទាំងស្រុងពេលនោះដឹងត្រូវឆាន់ប្រហែលពេលត្រូវរៀនរបៀបម៉េចត្រូវអីរបៀបម៉េចវាចឹងដល់ពេលយើងសិក្សានៅលើមេរៀនប្រពុតដល់ពេលចឹង ideology យើងវា our own ideology ដល់ពេលចឹងពូនិយាយក្នុង concept របស់ពូជុំវិញ concept របស់ពូដល់ពេលអ្នកប្រាជ្ញពិភពលោកច្រើនតែគាត់និយាយពី concept របស់គាត់ដែរប៉ុន្តែ morality របស់គាត់អាខ្លាំងជាងគេបំផុតគឺរស់ដើម្បីខ្លួនឯងផងហើយនឹងចេះចែករំលែកដល់អ្នកដទៃផងអស់ហើយកម្ពូលសិលធម៌ចំណែកពូវិញគឺរស់នៅដើម្បីបូជាជីវិតដើម្បីភពផែនដីបើរស់នៅដើម្បីខ្លួនឯងនឹងរស់ទៅអីគ្មានការចែករំលែកទេមានតែការផ្ដល់ឲ្យទាំងស្រុងអានេះជាពូអូនជាពូ ideology គឺអញ្ចឹងដល់ពេល concept របស់ពូអញ្ចឹងពេលដែលពូ speak គឺ speak around ហ្នឹងជុំវិញហ្នឹងគឺអត់មានទៅណាពីព្រោះយើងចាំគោលរបស់យើងអញ្ចឹងបានកំណត់របស់យើងវា challenge ជាមួយពិភពលោកអញ្ចឹងបានទស្សនៈរបស់ពូអារម្មណ៍របស់ពូវាអត់មានពូជសាសវាអត់មានពូជសាសពូគ្រាន់តែនិយាយពូជខ្មែរពូសឹងថាមើលទៅពូជខ្មែរពូមិនសឹងតែមិននិយាយថាមើលទៅពូជផងពូជយើងផងពូជខ្មែរប៉ុន្តែពូកើតនៅនឹងដែរពូពូយើងយ៉ាងទៅប៉ុន្តែអារម្មណ៍ពូអត់ជាប់ទេហើយពូថៃហើយពូអាមេរិកពូជអីចឹងទៅវាចឹងក្នុងពិភពលោកនឹងការប្រកាន់ថានេះជាព្រំដែនរបស់អញដោយគិតថាព្រំដែនរបស់អញសំខាន់ជាងទេពូអត់មានទេអញ្ចឹងបានពូទៅជួបជាមួយនឹងអ្នកគ្រប់គ្រង LP ខ្លះពូដឹងថាអារម្មណ៍របស់គេមិនដល់ពូទេអញ្ចឹងពេលដែលពូនិយាយត្រឹមតែប្រទេសខ្មែរពីព្រោះគេវាមានអារម្មណ៍តែប៉ុណ្ណឹងគេតស៊ូដើម្បីតែប្រទេសខ្មែរប៉ុន្តែអារម្មណ៍ពូទៅឆ្ងាយហួសពីប៉ុណ្ណឹងខ្លួនពេលពូមើលឃើញថាប្រជាពលរដ្ឋនៃប្រទេសមួយនេះដែលគេហៅថាខ្មែរមើលទៅឃើញអស់តម្លៃពូអត់មានអារម្មណ៍ទេអត់អារម្មណ៍ហ្មងអារម្មណ៍របស់ពូវាល្វឹងល្វើយពីព្រោះការងារទាំងអស់ពេលដែលពូចាប់ដើមធ្វើតម្លៃមកដល់ក្នុងអារម្មណ៍របស់ពូតើអស់តម្លៃពូអត់មានអារម្មណ៍ចឹងបានពូជួបក្មួយរបស់ពូផឹកមិញវាមកពីម៉ាឡេធំហើយ13ឆ្នាំវាមូស្លីមពូនិយាយទៅពូនិយាយពីមូស្លីមវាចេះគ្រាន់តែជួបពូភ្លាមវាដឹងថាពូចង់និយាយពីរឿងនោះវារត់ប្រាច់លេងពូដល់ផ្ទះអ៊ីអង្គុយម្នាក់ឯងពូហៅវាមកជួបវាអង្គុយនៅមុខកមើពូបញ្យល់វាពីស្អីពូថាសុំតែមួយក្មួយពូមិនឲ្យជីអ៊ំមិនឲ្យក្មួយជឿពូទេជួអ៊ំឯងឲ្យតែក្មួយគិតបើក្បាលបើទោះបីព្រះបង្កើតមនុស្សណាក៏ព្រះឲ្យក្បាលមួយមកគិតដែរមានន័យថាព្រះចង់ឲ្យគិតតែបានកើតក្បាលមួយដូច្នេះក្មួយទៅគិតហើយដល់ពេលក្មួយគិតឃើញថាអ្វីដែលត្រឹមត្រូវក្មួយយកណាឧទាហរណ៍ថាបន្ទប់មួយបើកទៅក្មួយឃើញយាយនៅក្នុងបន្ទប់នៅពេលដែលសភៅទៅសេពីព្រះនេះគេថាក្នុងបន្ទប់នោះមានយក្សហើយដល់ពេលក្មួយឯងបើកទៅឃើញយាយក្មួយឯងយកមួយណាវាពីទាំងយាយចង់យាយឡើងបងហៅពូហៅវាទៅផ្សារទិញវាវ៉ាន់វាអត់ចង់មកពូឆ្ងល់មកវាថាក្មួយក្នុងចំណោមអ៊ំក្នុងចំណោមពូទាំងអស់ពូប្រាប់អ៊ំប្រាប់ថាមានតែអ៊ំទេណាដែលគិតក្មួយឯងជាងគេអ៊ំទិញអ្វីឲ្យក្មួយឯងអ៊ំទិញ iPad ឲ្យក្មួយមួយម្នាក់អត់អ៊ំទិញឲ្យក្មួយអ៊ំនៅតែមានអារម្មណ៍ថាអ៊ំមិនទាន់បានឲ្យអីទេក្មួយធំហើយ3តំណប់ហើយក្មួយត្រូវយល់ពីចិត្តរបស់អ៊ំថាអ៊ំស្រឡាញ់ក្មួយណាពេលដែលអ៊ំដឹងឃើញក្មួយខអ៊ំទ្រាំមិនបានទេប៉ិនក្មួយកុំធ្វើអស់តម្លៃតែក្មួយធ្វើអស់តម្លៃក្មួយក៏អត់មើលមុខដែរអ៊ំទុកពេលវេលាដើម្បីចំណាយជាមួយអ្នកដទៃផ្សេងទឹកភ្នែកស៊ីសាក់វាស្ទុះមកអោបដូចវាដឹងចិត្តយើងដើរទៅផ្សារទៅវាចេះសួរអ៊ំបានពូវាចេះអង់គ្លេសពូឲ្យមើលអារ៉ាប់មួយជំនឿយេម៉ែន
ដល់ឥឡូវវាពណ៌ធေါ်ត្រូវបងប្អូនមើល Facebook វាដូររូបដាក់ពូវាដាក់រូបពូវាថាបងខ្ញុំស្ដាយណាស់រយៈពេលដែលខ្ញុំនៅក្នុងប្រទេសកម្ពុជាខ្ញុំឃើញមនុស្សច្រើនស្រឡាញ់បងខ្ញុំយល់អត់បានខ្ញុំឃើញបងនិយាយអង់គ្លេសប្រាប់ខ្ញុំយល់ថាវាមិនមានទីលើលោកនេះលើដែលល្អបែបហ្នឹងខ្ញុំគិតថាប្រហែលជាមានរឿងអី something wrong នៅក្នុងហ្នឹងហើយមិនមែនជារឿងពិតទេប៉ុន្តែពេលឥឡូវខ្ញុំទៅរស់នៅសូដង់ខ្ញុំដាក់មុខរបររស៊ីនៅនោះខ្ញុំបានស្ដាប់คลิปបងនេះនិយាយពីអង់គ្លេសអីខ្លះអីចឹងហើយខ្ញុំតាមដានស្អីខ្ញុំគិតពិចារណាខ្លួនឯងបានខ្ញុំយល់ពីបងខ្ញុំស្រក់ទឹកភ្នែកខ្ញុំស្ដាយពេលវេលាដែលនៅក្នុងប្រទេសកម្ពុជាបើស្នាជាខ្ញុំដឹងថាវាអញ្ចឹងខ្ញុំចំណាយពេលដើម្បីដើរជាមួយបងគឺខ្ញុំនឹងសប្បាយចិត្តប៉ុណ្ណាទេឥឡូវជីវិតរបស់ខ្ញុំស្ទើររស់ស្ទើរស្លាប់ខ្ញុំយល់ LDP ខ្ញុំពិបាកខ្លាំងណាស់នៅក្នុងពិភពអារ៉ាប់មួយដែលខ្ញុំនិយាយបានបងតើក្នុងជីវិតរបស់បងដែលមានមូស្លីមណាដែលយល់ឲ្យបងសាសនាដូចខ្ញុំយល់អត់ឥឡូវនេះខ្ញុំកំពុងតែរស់អត់បានសហគមន៍អារ៉ាប់ជាសហគមន៍មុនគេបំផុតដែលបងត្រូវចំណាយពេលក្នុងការប្រោសក្នុងការបញ្យល់ពីព្រោះជាសហគមន៍មួយដែលងឹតងល់ខ្លាំងណាស់បងកុំទៅអឺរ៉ុបខ្ញុំសុំវល់មកកន្លែងហ្នឹងមកខ្ញុំធ្វើ translator ឲ្យបងខ្ញុំថាហើយមើល comment របស់ពួកហ្នឹងវាចេះមើលអង់គ្លេសវាមើលវាលេងរលងទឹកភ្នែកវាអោបខ្ញុំបងប្អូនសម្រាប់អ្នកដែលយល់ធម៌ខ្ញុំថាជីវិតដែលត្រឹមត្រូវគឺជីវិតដែលផ្ដល់ឲ្យវាមិនមែនជាជីវិតដែលរស់នៅដើម្បីខ្លួនឯងផងហើយសិលធម៌ខ្ពស់បំផុតគុំដើម្បីតែខ្លួនឯងពេកសូមចែករំលែកដល់អ្នកដទៃផងខ្ញុំមើលសភៅឃើញសិលធម៌នៃការអប់រំរបស់អ្នកប្រាជ្ញបណ្ឌិតក្នុងលោកតាមប៉ុណ្ណឹងមានតែទស្សនវិជ្ជារបស់ព្រះសម្មាសម្ពុទ្ធទេពុទ្ធត្រាស់ដឹងមិនទស្សនវិជ្ជាទេណាអានឹងជាច្បាប់ធម្មជាតិប៉ុន្តែក្រោយប៉ុណ្ណឹងទៅលោកមានមេរៀនជីវិតនិយាយពីការអប់រំការរស់នៅអានឹងចំហៅតែទស្សនវិជ្ជារបស់ពុទ្ធមានតែទស្សនវិជ្ជារបស់ពុទ្ធទេដែលជាការលះបង់ទាំងស្រុងជីវិតដើម្បីធ្វើប្រយោជន៍ដល់អ្នកដទៃជីវិតបែបហ្នឹងផ្អែមល្ហែមណាស់បងប្អូនហើយរស់ស្រួលទៀតរស់ស្រួលមិនមែនតែរួមកើតណាយើងចេះរួមហ្មងពីព្រោះយើងដឹងថាដើម្បីធ្វើប្រយោជន៍ដល់កម្រិតហ្នឹងយើងត្រូវរៀនដល់កម្រិតណាយើងត្រូវប្រឹងរកស៊ីដល់កម្រិតណាចុះបើខ្ញុំជាមនុស្សដែលចាក់ស្ដាយនិយមមិនដូចបុត្រសវងមិនដូចសានសុជាមិនដូចលោកផ្សេងដោះតែស្បង់ជប៉ុនទៅរកស៊ីអីក៏មិនបានដែរមានថាធ្វើកម្មកលីសំណងឲ្យទៀតទៅរួចហើយបើរបៀបចង់ហ្នឹងទៅដល់មេរៀនជីវិតឲ្យទៀតមិនហើយបើខ្ញុំរកស៊ីធំបន្ទុយបើសិនជាគុំទៅស្រុកឈួតនេះណាខ្ញុំរកស៊ីមិនថារកស៊ីមិនចាំបាច់ថាប្រើដូចប្រើទេពកសលណាថ្ងៃហ្នឹងប្រើទេពកសលតែស្រុកគេខ្ញុំប្រើទេពកសលមិនមែនប្រើបញ្ញាទេប្រើខ្ញុំថាមិនបាច់ដល់ប្រើទេពកសលរបស់ខ្ញុំគឺនិយាយទៅសេសភៅហ្នឹងហើយខ្ញុំថាមិនបាច់ដល់ប្រើទេពកសលប្រើតែបញ្ញាក៏ខ្ញុំត្រូវបានទៅជា millionaire ដែរបងប្អូនខ្ញុំយល់ពីរបៀបរកស៊ីហ្មងពីតាក់ទិកពីស្អីដល់ពេលអញ្ចឹងមេរៀនដែលខ្ញុំផ្ដល់ឲ្យជាមេរៀនជាក់ស្ដែងប្រកបនិយមជាបទពិសោធន៍របស់ខ្ញុំផ្ទាល់ហើយនឹងការពិចារណារបស់ខ្ញុំឃើញហើយចូលដូចលោកអគ្គបណ្ឌិតបុត្រសវងតែឲ្យមេរៀនគេមិនដូចសានវិជាគាត់និយាយថាគុំស្រឡាញ់គេគុំរំពឹងអីមកវិញយ៉ាងរំពឹងមានការជឿចាស់អានឹងជាទ្រឹស្ដីមួយដែលអត់អាចអនុវត្តកើតស្រឡាញ់គុំមានការហួងហែងហើយស្រឡាញ់យ៉ាងម៉េចស្នេហាគ្មានការហួងហែងវាត្រូវតែមានលក្ខខណ្ឌមួយគឺហួងហែងហ្នឹងហ្មងប៉ុន្តែស្រឡាញ់ក្នុងភាពអាត្មានិយមហួងហែងគឺទាញចូលរហូតដល់មានការឈឺចាប់របស់មនុស្សដែលយើងទាញចូលក៏យើងមិនលែងដែរប៉ុន្តែស្នេហាដែលមានការយល់ដឹងគឺជាសេចក្តីស្នេហាមួយគឺជាសេចក្តីស្រឡាញ់មួយដែលខ្ញុំមានចំពោះអ្នកគឺខ្ញុំមើលអ្នកតាំងពីក្បាលរហូតដល់ចុងជើងអ្វីដែលអ្នកឈឺខ្ញុំឈឺពេលដែលខ្ញុំទាញឲ្យអ្នកចូលមកចិត្តខ្ញុំ feel អារម្មណ៍អ្នកដែលឈឺឧបមាថាប្តីរវល់ធ្វើការយើងថាអូបងឯងមិនមកមើលខ្ញុំអីចេះខ្ញុំទាញទៅគេប្រាប់ថាឈឺគេប្រាប់ថាធ្វើមិនបានព្រោះចេះជើងជាអ្នកស្រឡាញ់គេមែនតើស្រឡាញ់គេមិនស្រឡាញ់ដើម្បីខ្លួនឯងយើងស្ទង់ទៅរកចិត្តគេដើម្បីឈឺមែន